បាទលោកអ្នកនាងជាទីមេត្រីអ្នកនយោបាយទាំងពីរក្រុមតែងលើកឡើងពីសកម្មភាពដែលខ្លួនកំពុងធ្វើថាគឺធ្វើឡើងដើម្បីជាប្រយោជន៍ជាតិតែរៀងរៀងខ្លួនក៏ប៉ុន្តែការសម្រេចថាក្រុមណាជាក្រុមជាតិនិយមឬក្រុមណាជាក្រុមធ្វើឲ្យជាតិយំនោះពលរដ្ឋខ្មែរនាដំណាក់កាលនេះហាក់ដូចជាកំណត់ខ្លួនឯងដឹងច្បាស់ហើយអតីតនិស្សិតនិងជាសាស្ត្រាចារ្យសាកលវិទ្យាល័យវិចិត្រសិល្បៈលោកភូមិថាវរោមិនត្រឹមតែយល់ច្បាស់អំពីក្រមអ្នកជាតិនិយមនិងក្រមអ្នកធ្វើឲ្យជាតិយំទេលោកបានតែងជាកំណាបកាប់ខ្លួនយកមកចែកជូនពលរដ្ឋខ្មែរជាទីសន្តាប់ផងបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមអានកំណាបដែលមានចំណងជើងថាអ្នកជាតិនិយមនិងអ្នកធ្វើឲ្យជាតិយំរបស់លោកសាស្ត្រាចារ្យភឹមថាវរោជូនលោកអ្នកនាងដូចតទៅបាទគោលាន់ក្តុងក្តួងគ្មានក្របភ្លៀងចង្រិតស្រែកច្រៀងគួសង្វេកប្រជាទូលទុកទ្រូងស្ទើបែកព្រោះតែសម្រេចជាតិនិយមហេតុនេះគួរយល់ឲ្យបានច្បាស់ទើបអាចក្រឡាស់ចាក់ទុកធំអ្វីហៅអ្នកធ្វើឲ្យជាតិយំអ្វីជាតិនិយមពិតប្រាកដអ្នកជាតិនិយមផ្ដាល់តម្លៃដល់ខ្មែរប្រុសស្រីតាមកំណត់ឃើញខ្មែរអ្នកចេះជាប្រកបសន្និមត់លើកស្ទួយជួយជ្រោមជ្រែងរីឯអ្នកធ្វើឲ្យជាតិយំស្រែកតាំងខ្លួនចេះផ្លែកលើសគេឯងពេលឃើញខ្មែរចេះចិត្តចំបែងខ្លាចក្រែងគេលើខ្ពស់ជាងខ្លួនប្រឹងប្រើលបែងល្បិចស្អុយរលួយនិន្ទាក្តិចត្រួយច្រានអង្រួនផ្ដាច់ផ្ដិលឫសកែវញាតជាតិខ្លួនគប់ជួនលើកទូលជាតិដតេអ្នកជាតិនិយមខឹងមិនគុំឆ្លោះក្នុងជំនុំព្រោះលោកលេប្រឹងរោគផ្លូវត្រូវខ្លាចជួបភ័យឆ្លោះហើយពួតដៃស្ទួយខេមរាអ្នកធ្វើឲ្យជាតិយំគុំគួនគុំនុំផ្ទាល់ខ្លួនក្តៅណាសាខឹងខ្មែរគុំតពូចសាវតាបរទេសវិញណាខ្លាចកញ្ជ្រប់អ្នកជាតិនិយមចេះសាមគ្គីតស៊ូពុះពៀមិនខ្លាចខ្លបឃើញបរទេសខុសមិនរណប់ហ៊ានសួរតតបរោគខុសត្រូវទោះខ្មាំងប្រើល្បិចចាក់ដុតភ្លុំអ្នកជាតិនិយមមិនធ្លាក់ផ្លូវសម្លាប់ជាតិខ្មែរកែប៉ះពើនាំឲ្យសត្រូវសើចំអកអ្នកធ្វើឲ្យជាតិយំមានអ្នកចេះចេះចង់ឈ្នះមិនខានខកហេតុគេញុះញង់ល្បិចគ្រប់ច្រកក្រឡាស់បែបបោកសម្លាប់ខ្មែរអ្នកជាតិនិយមមានមេនសិកាខុសត្រូវហ៊ានថាមិនគិតកែប្រកាន់បពពួកប្រកាន់ខ្សែឲ្យតែឃើញខុសជួយប្រាប់ប្រាមអ្នកធ្វើឲ្យជាតិយំវិញណាមូសាឫស្យាខុសបំរាមបពពួកធ្វើខុសងងើលតាមកាពីឱបច្បាមទាំងងងឹតអ្នកជាតិនិយមអាណិតខ្មែរហេតុតែចិត្តត្រង់មិនបានគិតខ្មាំងប្រើល្បិចញុះកើតវិបរិទ្ធប្រឹងជួយយងយឹតស្រាយបំភ្លឺអ្នកធ្វើឲ្យជាតិយំវិញសោតយល់ខ្មែរល្ងងឆោតហៅមិនលឺឈរបោកល្បិចល្បួងលួងបញ្ឈឺជន់ឈ្លីហើយឌឺមាក់ងាយខ្មែរអ្នកជាតិនិយមស្គាល់ខ្លួនជាក់ជាអ្នកត្រួសផ្លូវជួយគិតកែស្វែងរកក្តីសុខជូនជាតិខ្មែរមិនបែរលើខ្លួនខ្ពស់ជាងគេអ្នកធ្វើឲ្យជាតិយំចម្លែកហាស្រែកក្រាញ់ចង់ធ្វើជាមេបើមិនដូច្នោះមិនសុខទេប្រឹងគិតរិះរេគ្រប់ល្បិចកលសំឡុតចាប់ចងស្រែកគំរាមសង្កត់ជន់ភ្លាមហាក់មិនខ្វល់កំហុសឯងសោះនៅមិនយល់បែប្រែចង្អុលអ្នកដតេខ្មែរអើយចូលយល់ឲ្យជាក់ច្បាស់សំទោសខ្មែរអើយចូលយល់ឲ្យច្បាស់ជាក់ទើបអ្នករួចចាក់ទុកភ័យអ្នកធ្វើឲ្យជាតិយំនោះនេះប្រៀបអ្វីនឹងស្មើជាតិនិយម